ធ្វើជារៀង5ជារៀងរាល់5ឆ្នាំអត់មានធ្វើនៅថ្ងៃណឹងទេដូច្នេះថ្ងៃណឹងអត់មានសារអីពិសេសសម្រាប់ឲ្យពួកសម្ព័ន្ធនឹងចូលរួមជាមួយនឹងគណៈកម្មការសម្ព័ន្ធទេតើលោកមានសារអីដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់ទៅចូលរួមបោះឆ្នោតថ្ងៃណឹងដូចគ្នារឿងចូលរួមបោះឆ្នោតនឹងក៏ត្រូវតែបញ្យលប្រជាពលរដ្ឋច្រើនណាស់ខ្ញុំបានបញ្យលរឿងនឹងតាមការបញ្យលនៅ Facebook Live របស់ខ្ញុំហើយនឹងវេទិកាសាធារណៈហើយនឹងវេទិកាមុននឹងបើកក្បួនហែនឹងច្រើនហើយថាហេតុអីបានប្រជាពលរដ្ឋត្រូវទៅចូលរួមយើងមិនអាចប្រើសារខ្លីៗរួចហើយឲ្យប្រជាពលរដ្ឋមានការផ្លាស់ប្ដូរទឹកចិត្តទេពីព្រោះរបៀបហ្នឹងជារបៀបដែលអ្នកនយោបាយចាស់គេធ្លាប់ធ្វើគឺថាធ្វើឲ្យមនុស្សជឿរួចហើយមកយើងអត់ចឹងទេធ្វើឲ្យមនុស្សយល់រួចសម្រាប់ចិត្តខ្លួនឯងអញ្ចឹងនៅពេលនេះគឺអត់មានសារខ្លីអីសម្រាប់ឲ្យប្រជាពលរដ្ឋចូលរួមមកឆ្នោតទេទេលោកពូមិញបានបញ្ជាក់ថាអាណត្តិនេះអាចទទួលបានគាត់ដល់បែកអីជួយបញ្ជាក់ចំណុចនេះតិចទេលោកដោយពូអត់ចង់និយាយកន្លែងហ្នឹងពូប្រាប់ថាគណៈបាទទួលខុសត្រូវតែ2ចំណុចទេទី1គឺគោលនយោបាយអ្នកឯងមកសួរចោះថាតើគោលនយោបាយនេះវាសមស្របជាមួយនឹងបញ្ហាសង្គមវាឆ្លើយតបជាមួយនឹងបញ្ហាសង្គមអត់ទី1ជាការទទួលខុសត្រូវរបស់បាក់ទី2គឺធនធានមនុស្សអ្នកឯងសួរថាតើធនធានមនុស្សរបស់សម្ព័ន្ធហ្នឹងមួយណាដែលវាគ្មានធនធានមនុស្សសម្រាប់យកទៅធ្វើឲ្យគោលនយោបាយនឹងខ្លាយជាការពិតគណៈបកទទួលក៏ត្រូវតែ2ហ្នឹងរួចហើយទុកឲ្យប្រជាពលរដ្ឋបោះឆ្នោតបើប្រជាពលរដ្ឋក៏សម្រេចយ៉ាងណាគឺយ៉ាងហ្នឹងពូអត់មានសង្ឃឹមអីអត់មានបញ្ចេញអីជាក្តីសង្ឃឹមអីពីព្រោះថាពូចង់ផ្លាស់ប្ដូរផ្នត់កំណត់របស់ប្រជាពលរដ្ឋទៅពេលណាអ្នកនយោបាយធ្វើនយោបាយគឺគាត់គិតថាអ្នកនយោបាយចង់បានអីចង់បានតំណែងបានទួនាទីចង់បានគាត់សួរសម្រាប់ថាតើលោកសង្ឃឹមថាបានប៉ុន្មានតើលោកសង្ឃឹមថាបានប៉ុន្មានគាត់មានអារម្មណ៍ថាវាត្រូវបានមកយើងខ្ញុំថារឿងហ្នឹងសម្រាប់លើប្រជាពលរដ្ឋទេវាត្រូវជារឿងរបស់អ្នកឯងខ្ញុំតែ2ទេគោលនយោបាយហើយនិងលក្ខណៈនៃធនធានមនុស្សតែប៉ុណ្ណឹងអញ្ចឹងពូសុំអបិទោសពូមិនឆ្លើយពីរឿងការសង្ឃឹមនេះប៉ុន្មានចូលរួមដែរដែលមានលោកប៉ុន្មានតែគម្រោងរបស់យើងប្រហែលជា6ទៅ70,000នាក់ឥឡូវវាមកតាមផែនការហ្នឹងដែរចុះជាស្អីអ្វីដែលសំខាន់របស់ប៉ុន្មានបាទយើងមានប្រតិបត្តិការជួបតាមការស្ថានភាពរឿងហ្នឹងគឺវាអញ្ចឹងទី1គឺវាត្រូវតែជាការពិតទី1អាពាក្យថាងត្រូវឲ្យប្រជាពលរដ្ឋចូលរួមគេប្រើគ្រប់គណៈបកក៏ប៉ុន្តែការពិតណាតើយើងបានធ្វើដើម្បីផលប្រយោជន៍ទាំងអស់គ្នាមែនអត់វាជាការពិតអត់ដបងណៃគឺជាការពិតគណៈបកណាក៏គេនិយាយថាត្រូវធ្វើឲ្យមានការចូលរួមប៉ុន្តែការចូលរួមអាចធ្វើទៅកើតលុត្រតែទី1គឺអ្វីដែលយើងនាំគាត់ធ្វើហ្នឹងគឺជាផលប្រយោជន៍រួមទាំងអស់គ្នាមែនវាអត់មានប្រកបល្បិចកលជាផលប្រយោជន៍របស់អ្នកដឹកនាំឲ្យឲ្យប្រជាពលរដ្ឋមកបោះឆ្នោតឲ្យមិនមែនចឹងគឺជាផលប្រយោជន៍រួមប៉ុណ្ណឹងមែនទី2យើងចេះបញ្យលទៀតទោះបីតែប្រយោជន៍រួមតែបើយើងអត់ចេះបញ្យលប្រជាពលរដ្ឋក៏ចូលរួមមានដូចគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្រុងថ្ងៃនេះជាង1,000,000 ដុល្លារបើគ្មានការចូលរួមពីប្រជាពលរដ្ឋអត់ធ្វើការទេព្រឹត្តិការធំធំចំណាយលុយបើប៉ុណ្ណាក៏សម្ព័ន្ធធ្វើការដែរដោយសារអីដោយសារការចូលរួមអាការចូលរួមហ្នឹងបើយើងសិក្សាអំពី psychology ពីចិត្តសាស្ត្រដើម្បីធ្វើឲ្យមានទឹកគួចវាត្រូវតាអាកដាលវាគួចខ្លាំងបានអាខាងក្រៅនឹងវាគួចហើយក្នុងស្រុកខ្មែរអាខាងក្រៅនឹងវាមិនមែនជាទឹកទៀតវាដូចជាផុកចឹងពីព្រោះអីវាបរិយាកាសនយោបាយដែលគេធ្លាប់ធ្វើកន្លងមកធ្វើឲ្យសង្គមខ្មែររបស់យើងវាខូចអស់ហើយប្រជាប្រដ្ឋខ្មែរគាត់គិតថានយោបាយគិតតែប្រយោជន៍ចោលខ្លួនដូច្នេះគាត់អត់ខ្ចីស្ដាប់យើងវាដូចជាផុកចឹងដូច្នេះអាកដាលត្រូវវិលខ្លាំងមែនទែនស្អីទៅអាកដាលត្រូវវិលការលះបង់ការលះបង់ប្រមុខរបស់ប្រមុខរបស់គេគឺធ្វើឲ្យសមាជិកដែលចូលរួមហ្នឹងគឺស្រក់ទឹកភ្នែកអានឹងហើយដែលធ្វើឲ្យមានការចូលរួមអញ្ចឹងសំខាន់ពីរចំណុចទី1មែនពិតជាផលប្រយោជន៍រួមមែនទី2គឺលក្ខណៈរបស់អ្នកដឹកនាំគឺពុំបានបញ្ជាក់ថាការចំណាយអស់ប្រហែលជា1,000,000 ដុល្លារអញ្ចឹងយើងបានធ្វើការហ្នឹងមកពីណាដែរលោកនោះប្រជាប្រដ្ឋក៏ចេញខ្លួនយើងគាត់ចេញខ្លួនគាត់គិតមើលទៅមកអ្នកថែ20រៀលយើងបញ្ចុះពីឡានពីអីមកមកនៅតែ20រៀលទាំងអស់គុណ6 70,000នាក់ទេបងសុំជាបងតិចមិញដូចជាបងបានមានប្រសាសន៍អញ្ចឹងជាប្រវត្តិគាត់ថាដូចជាមានសង្គមគ្រប់គ្រង LDP ច្រើនតាមបណ្ដាខេត្តហ្នឹងហើយកំឡុងម៉ោងព្រឹកនេះដូចជាច្រើនអញ្ចឹង
ដោយបងមានប្រសាទតើខ្ញុំខ្វាយយកទីឈរនៅក្នុងសភាបានមិនសូមបញ្ជាក់ហ្នឹងទេអូជាទូទៅគឺថាចលនារបស់យើងវាមិនត្រឹមតែជាចលនានយោបាយទេគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាគ្រួសារផងជាសាលារៀនផងដែលធំជាងគេបំផុតគឺជាបដិវត្តផ្នែកគណិតប្រជាប្រដ្ឋខ្មែរគណិតចាស់របស់គាត់គាត់ជួលថាអ្នកនយោបាយធ្វើនយោបាយបានប្រយោជន៍ដូច្នេះបានជាគាត់សួរសម្រុកតែរឿងថាតើលោកសង្ឃឹមថាបានមិនតើលោកសង្ឃឹមបានអាននឹងតែជាផ្នែកគណិតដែលសម្ព័ន្ធត្រូវចង់ផ្លាស់ប្ដូរអញ្ចឹងបានសម្ព័ន្ធអត់ដែរឆ្លើយថាតើពួកយើងត្រូវបានសង្ឃឹមប្រមាណកៅអីវាមិនមែនជាការទទួលខុសត្រូវរបស់ក្រុមអ្នកដឹកនាំរបស់គណបកទេវាជាការទទួលខុសត្រូវរបស់មនុស្សទាំងអស់ដែលនៅក្នុងសម្ព័ន្ធអញ្ចឹងបានសម្ព័ន្ធប្រើពាក្យថាមិនឲ្យប្រើពាក្យថាបោះឆ្នោតឲ្យសម្ព័ន្ធទេពីពួកបោះឆ្នោតឲ្យវាហាក់បីដូចជាមានអ្នកឲ្យហើយនិងអ្នកបានអានឹងជាទស្សនៈមួយដែលត្រូវផ្លាស់ប្ដូរយើងប្រើពាក្យថាយើងទៅទម្លាក់សន្លឹកឆ្នោតនៅក្នុងធុងរួចហើយរាប់ទាំងអស់គ្នាមើលថាតើមនុស្សដែលយល់ថាយន្តការ8ចំណុចជាវិធានការដោះស្រាយអំណាចដោះស្រាយបញ្ហានៅក្នុងស្រុកខ្មែរមានប្រមាណអ្នកអញ្ចឹងពលសម្ព័ន្ធទាំងអស់គាត់យល់ពីកាតព្វកិច្ចជាពលរដ្ឋក្នុងការចូលរួមដោះស្រាយបញ្ហារបស់គាត់អញ្ចឹងមកឆ្លើយអាកន្លែងហ្នឹងឯងតកតងទៅនឹងសំណួរលិខិតបងដាក់ទៅសភាហើយគេចេញបដិសេធចំពោះការស្នើសុំហ៊ុន DP យ៉ាងម៉េចទៅបងរឿងមួយនេះគឺជារឿងសំខាន់ណាស់ថៃបតែគេឆ្លើយមកហាក់បីដូចជាលេងហាក់បីដូចជាមិនយកចិត្តទុកដាក់ប៉ុន្តែអានឹងដូចតេវិចឬដូចគ្រួចចឹងគ្រួចកាលណាយើងដើរចំសបុកវាវាធ្វើដូចលេងលេងវាធ្វើដូចបកកាច់ចង់ងាប់វាធ្វើអីចឹងប៉ុន្តែតាមពិតគឺចំសបុកវាហើយគ្រួចវាធ្វើបកកាច់ហើយវាធ្វើឲ្យយើងនាំយើងទៅចេញពីសបុកវាដូចគ្រួចចឹងអ្វីដែលយើងចាប់ហ្នឹងគឺចាប់ចំអាកន្លែងគ្រីសហ្នឹងពីព្រោះកាលណាយើងធ្វើឲ្យសិលឹកឆ្នោតទាំងអស់លែងអាចសម្គាល់ថាជាសិលឹកឆ្នោតរបស់អ្នកណាប្រជាប្រដ្ឋដែលគេទិញហើយនឹងគេគម្រាមគាត់ត្រូវបោះឆ្នោតដោយសេរីនេះគឺជាកលឹះប៉ុន្តែបើសិលឹកឆ្នោតនោះត្រូវបានគេ identify ត្រូវបានគេកត់សម្គាល់ថាជាសិលឹកឆ្នោតរបស់អ្នកណាមួយពិតប្រាកដគឺប្រជាប្រដ្ឋគាត់អត់បោះឆ្នោត free ទេដូច្នេះការទិញហើយនឹងការគម្រាមនៅតែមានប្រសិទ្ធភាពអញ្ចឹងហើយបានជាយើងតវ៉ាតែមួយចំណុចនៅក្នុងពេលដែលភាពមិនប្រក្រតីក្នុងដំណើរការបោះឆ្នោតមានយ៉ាងច្រើនតែយើងយកតែមួយចំណុចទី1វាអត់ចំណាយលុយទី2វាអត់ចំណាយពេលវេលាក៏ប៉ុន្តែវាគឺជាចំណុចដែលអាចបោះស្រាយបញ្ហាទាំងអស់ទី1គឺបញ្ហាទិញនិងទី2គឺបញ្ហាគម្រាមគេធ្វើអត់ដឹងគេធ្វើដូចជាអត់ដឹងអីអញ្ចឹងគេថាអានឹងបោះឆ្នោតតាំងពី93មកពីគូអីអីអញ្ចឹងតែតាមពិតគេដឹងច្បាស់ណាស់ថាយើងចាប់ចំអញ្ចឹងវាអត់មែនជារឿងរបស់ខ្ញុំជារឿងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមកក្រុមតូចវាជាផលប្រយោជន៍របស់ខ្មែរទាំងមូលខ្ញុំគ្រាន់តែបើកបង្ហាញខ្ញុំចង់បានកម្លាំងរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលដើម្បីដាក់សម្ពាធទៅកន្លែងហ្នឹងយើងគិតថាវាមិនអាចធ្វើក្នុងអាណត្តិនឹងបានទេពីព្រោះកម្លាំងសម្ព័ន្ធវានៅតូចប៉ុន្តែក្នុងអាណត្តិក្រោយចាប់ពីដែលយើងពីបោះឆ្នោតរួចហើយយើងនឹងធ្វើយុទ្ធនាការមួយទៀមទាឲ្យមានការគូសន្លឹកឆ្នោតតម្រង់ទៅតែរកក្នុងប្រអប់បួនជ្រុងត្រវែងតូចឬក៏អាចជាបៃត្រាផងចំណុចនេះមួយដែលត្រូវធ្វើនិងចំណុចទី2យើងពង្រឹងសមត្ថភាពបច្ចេកទេសរបស់អ្នកយាមសន្លឹកឆ្នោតហើយនឹងមនសិការរបស់អ្នកយាមសន្លឹកឆ្នោតពីព្រោះពេលណាយើងធ្វើឲ្យប្រជាពលរដ្ឋបោះឆ្នោតដោយសេរីហើយសន្លឹកឆ្នោតវាទៅដល់កន្លែងរាប់អញ្ចឹងអាកន្លែងរាប់ហ្នឹងប្រហែលជា40,000អ្នកជាងភ្នាក់ងារសង្កេតការណ៍ហ្នឹងត្រូវធ្វើចាប់ពីបោះឆ្នោតហើយព្រមសំខាន់គឺបដោតទៅលើយុវជនដើម្បីការពារសន្លឹកឆ្នោតក្នុងអាណត្តិក្រោយចំពោះឯកទេសតម្លៃបានចំណាដែរចំពោះយុទ្ធនាការគូសគូសនៅបោះឆ្នោតតាមហ្នឹងវាប្រសើរជាងពេលនៅមានវត្តមានសង្គ្រោះជាតិចំណាដែរវាជាអធិយាបតផ្ទាល់ដែលបង្កើតឡើងដោយអ្នកគ្រប់គ្រងគណៈបក
ដូចជាអាណត្តិមុនមុនសង្គ្រោះជាតិភូកជ្រាវដាក់ទៅគណៈបកប្រជាជនដោយលក្ខណៈចំអកលក់លើយដល់ពេលមានការឆ្លើយតបពីគណៈបកប្រជាជនជួនកាលគណៈបកប្រជាជនធ្វើមុនមានការឆ្លើយតបពីគណៈបកសង្គ្រោះជាតិទៅវិញប៉ុន្តែដល់ពេលគណៈបកសម្ព័ន្ធយើងបាននិយាយគ្នារួចហើយថាបើសិនជាមានការហូការចំអកលក់លើយអីមកអញ្ចឹងយើងមិនត្រឹមតែមិនចំអកលក់លើយតបទៅវិញទេយើងថែមទាំងបិទមីក្រូទៅទៀតយើងនៅក្នុងវិន័យរបស់យើងហើយថាពួកគេធ្វើម៉េចយើងចាំមើលអញ្ចឹងបើនិយាយពីការហែក្បួនហ្នឹងវាមានការផ្លាស់ប្ដូរដោយសារអធិបតនយោបាយរបស់សម្ព័ន្ធប៉ុន្តែបើនិយាយពីការគម្រាមកំហែងជាទូទៅវាអត់ខុសពីមុនទេគឺដូចតែគ្នាមានមេភូមិដើរយកកាតប្រជាពលរដ្ឋមានមេភូមិគាត់ដើរទិញស្លឹកឆ្នោតមានដើរគម្រាមកំហែងយើងបិទស្លាកទៅដកទៅហើយវាបរិយាកាសដូចពីមុនប៉ុន្តែអធិបតនៃការហែគឺដោយសារគណៈបកសម្ព័ន្ធជាអ្នកដើរតួនាទីក្នុងការកែសង្គមវាមានការផ្លាស់ប្ដូរត្រង់ចំណុចនឹងតែប៉ុណ្្នឹងឯងប៉ុន្តែជាងឯងបញ្ជាក់បានថាវាផ្សាយជើងកាប់មុនទេដែលមានការបាក់ទុកិច្ចដោយការលើកគាត់វាប្រសើរគួយពីព្រោះបើវាមិនប្រសើរសម្ព័ន្ធក៏មិនមែននាំគេមកចំណុចហ្នឹងដែរពីព្រោះយើងយល់ថាចំណុចហ្នឹងប្រសើរបានសម្ព័ន្ធដាក់ផែនការក្នុងការនាំវិន័យហ្នឹងឲ្យមកដើរតាមសម្ព័ន្ធចង់បានវាពិតជាប្រសើរគួយអរគុណច្រើនតាមអរគុណមានសារអ្វីដើម្បីមកជំរុញទៅដែរគួរតាមរបស់គណៈបកសម្ព័ន្ធជាបណ្ដាយចេញចំណាទៅវិញពូពូនិយាយច្រើនហើយក្នុងវេទិកាជាង4000ម៉ោងហើយពីព្រោះពូមានកំណត់ថាដើម្បីចូលរួមគណៈបកនយោបាយមួយអ្នកត្រូវយល់ល្អិតពីគណៈបកនយោបាយដូច្នេះមិនគួរយកអាការឃោសនាចុងក្រោយតែបន្តិចហ្នឹងណាដើម្បីសម្រេចចិត្តបោះឆ្នោតដល់គណៈបកណាមួយទេក៏ប៉ុន្តែទោះបីជាពូបាននិយាយហើយពូចង់លើកពាក្យខ្លីមួយទៅកាន់ប្រជាពលរដ្ឋថាក្នុងនាមជាប្រជាពលរដ្ឋណាបើអ្នកមិនធ្វើអីទាល់តែសោះក៏យ៉ាងតិចបំផុតអ្នកត្រូវតែដឹងអ្នកត្រូវតាមដានគណៈបកនយោបាយថាតើក្នុងប្រទេសអ្នកមានគណៈបកនយោបាយប្រមាណហើយគណៈបកនយោបាយហ្នឹងវាមានលក្ខណៈយ៉ាងម៉េចខ្លះគេធ្វើអីខ្លះគោលនយោបាយយ៉ាងម៉េចខ្លះយ៉ាងតិចបំផុតក៏អ្នកត្រូវដឹងប៉ុណ្ណឹងដែរដើម្បីចូលរួមកសាងប្រទេសរបស់យើងបើអ្នកអត់ដឹងអ្វីទាំងអស់អ្នករស់នៅដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនអត់មានគិតអីទាំងអស់សម្រាប់ពូយល់ថាមិនសមទៅបោះឆ្នោតទេព្រោះអ្នកអត់ដឹងអីទាំងអស់ទុកឲ្យគេអ្នកដឹងទៅបោះពូអ្នកដឹងគេបែកដើមទ្រូងងាប់ហើយអ្នកអត់ដឹងទៅបោះអញ្ចឹងហ៎ពូការចេញខ្លួនទៅខែនេះចាប់ពីចំណុចផ្លូវលេខ60ម៉ែត្រហើយពូទៅដល់ទីណាវិញពូពូមិនសូវដឹងច្បាស់ទេក្មួយនេះពីព្រោះថាអ្នកនាំក្បួនហ្នឹងអ្នកបច្ចេកទេសអ្នកក្រុមតិចនិចរបស់គេអ្នករាំពូចាំទៅតាមគេទេក្មួយតោះពូមួយទៀតជាចុងក្រោយតើពេលដែលពូទៅខែធ្វើដំណើរតាមនំភ័យមានការកកស្ទះយ៉ាងណាតើពូមានការសំណពរដល់ជីវរដ្ឋយ៉ាងណាទេពូគិតថា5ឆ្នាំម្ដងបើសិនណាជាប្រជាពលរដ្ឋហ្នឹងគាត់យល់ពីទឹកចិត្តរបស់មនុស្សដែលចូលរួមក្នុងនយោបាយដើម្បីប្រទេសរីកចម្រើនណាអាការកកស្ទះមួយថ្ងៃហ្នឹងវាមិនមែនជាបញ្ហារបស់គាត់ហើយវាថែមទាំងគាត់អបអរសាទរទៅទៀតពីព្រោះគាត់ដឹងពីទឹកចិត្តរបស់អ្នកចូលរួមថាធ្វើដើម្បីពួកគាត់ដែរប៉ុន្តែវាបញ្ហាសំខាន់គឺគាត់អត់ដឹងគាត់យល់ថាអ្នកនយោបាយធ្វើដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនហើយអ្នកហែនៅអីទាំងវងទាំងវាយហ្នឹងសុទ្ធតែអ្នកចាញ់ល្បិចកលរបស់អ្នកនយោបាយអញ្ចឹងពូសរុបមកវិញថាឲ្យគាត់តាមដាននយោបាយក្នុងនាមជាពលរដ្ឋម្ចាស់ប្រទេសអ្នកធ្វើបោះឆ្នោតអ្នកគួរតែតាមដានអ្នក